យើងយើងបន្តមេរៀនតទៅទៀតថៃបកទេបកចេញពីវិគីពីឌា Covenant Theology ទេវសាសក្តីតាំងសញ្ញាបន្តទៅទៀតប៉ុន្តែមុននឹងបន្តចង់បង្ហាញនេះក៏ print out មកដែរពីវិគីពីឌាដែរពីរឿងការហុំពាត់ក្រុងយេរូសាឡឹមក្នុងឆ្នាំ70ដែលតាក់ទងទៅនឹងរឿងទេវសាស្ត្ររបស់ពួក Covenant ពួក Covenant ហ្នឹងគឺពួក Presbyterianពួក Reformed ពួកការចម្រុង Protestant ហ្នឹងហើយហើយអ្នក Protestant ហ្នឹង Protestant ហ្នឹងក៏មិនដឹង Protestant បែបមកទៅខាងណាពាក្យ Protestant ហ្នឹងពួក Roman Catholic ទេតែអ្នកហៅពួក Protestant ពាក្យហ្នឹងពាក្យប្រមាថមើងងាយទេមិនមែនពាក្យល្អទេតែពួក Roman Catholic គេធ្វើ counter revolution counter reformation ប្រឆាំងនឹងពួក Protestant ពួក Jesuit priest ដូច្នេះពាក្យ Protestant នឹងពាក្យបះបោប្រឆាំងនឹង Roman Catholic គឺពួក Catholic ទេតែហៅហើយបើហៅឲ្យត្រឹមត្រូវនោះមិនត្រូវហៅពួក Protestant ទេហើយតែពួកដំណឹងល្អពួក evangelical ពួកកែតម្រង់ reformed នេះឲ្យបានដឹងថា protestant protestant នឹងបែរមុខទៅខាងណាមុននឹងសែកមុនចិត្តសែកយកសែកយកនឹងពួក presbyterian ខ្ញុំចូលរយៈពេលខ្លីទេខ្ញុំអត់បានទៅរៀនទេគេឲ្យ scholarship ខ្ញុំ full scholarship ឆ្នាំ95ស្គាល់តាមួយយឹមរត់ជើអី William Roger អីហ្នឹងទេភ្លេចបាត់ហើយគាត់ជាអនុយុវ័យ President របស់ហើយកៅ San Francisco Seminary សាលាកពីមួយនៅ San Francisco ហើយគេបើក Campus គេនៅ Pasadena នៅជិត Fuller Seminary ហ្នឹងហើយគេដល់ scholarship ឲ្យខ្ញុំ full scholarship ទៅរៀននៅ Claremont School of Theology ពួកខ្ញុំអត់ទៅឆ្នាំ95ខាង Presbyterian ខ្ញុំចូលបានរយៈពេលប្រមាណរយៈពេលខ្លីទេហើយនៅទីក្រុង Long Beach ចាំថ្ងៃក្រោយនឹងនិយាយអស់ពីប្រវត្តិកកកើតមកឥឡូវនិយាយទីតាខ្ញុំមកសងប្រឆ្នាំ81ខែ3នៅ Silver Spring Maryland ខ្ញុំនៅបានមួយឆ្នាំខ្ញុំធ្វើការទៅសំលុយទៅមូមក California មក Long Beach ហ្នឹងហើយក៏បានស្គាល់បានចូលរួមខ្លះខ្លះជាមួយគ្រូមួយចំនួនមកដល់ឆ្នាំ82ហ្នឹងខែ6ខែ7ហ្នឹងមកទៅបានសាច់ញាតិម្នាក់នោះសាច់ថ្លៃម្នាក់នេះគេខ្ញុំឲ្យគេជូនខ្ញុំកាលហ្នឹងមានឡានមានអីទៅមកដល់ជូនទៅរោឆឺចរកន្លែងគេប្រជុំកាលហ្នឹងមានតែមួយកន្លែងទេតែឆឺចឲ្យអលយ៉ាងដែលលោកពលលិសិនរៀបចំដូចតាំងពី78 77អីមកហ្នឹងក្រោយមក84ទៅបានមានលោកគ្រូញ៉ាក់គ្រូច័ន្ទហោមលោកគ្រូច័ន្ទហោមមកហើយមុនលោកគ្រូច័ន្ទហោមហ្នឹងនេះលោកគ្រូតាំងវហូគាត់ប្រាប់ទេគាត់ជួយមករយៈគ្រូតាំងហួងគាត់ជា staff camp crusade ឥឡូវនិយាយដល់លោកគ្រូតាំងវហូទៅគាត់និយាយទៅវិញឆ្ងាយ
កញ្ញាអពតហ្នឹងគាត់នៅជាមួយបងស្រីខ្ញុំនៅគាត់លោកនៅវត្តចែងក្តាខ្ញុំមានរូបថតថតទៅលេងខ្ញុំចល័តនៅវត្តកោហ្នឹងដែរកងចល័តហ្នឹងធ្វើស្រែនៅតំបន់មួយក៏តំបន់មួយឃុំវត្តកោហ្នឹងពីវត្តកោមកដល់ខ្សាច់ពួយពីក្រោយខ្សាច់សាលាបឋមសាខ្សាច់ពួយហ្នឹងរហូតទៅដល់វត្តចែងក្តាហើយវត្តចែងក្តាហ្នឹងខ្ញុំធ្លាប់ទៅបងមួយអ្នកម្នាក់នោះគាត់ចាំឆ្នាំ77គាត់មានសំណាញ់នាំទៅបងនៅក្នុងវត្តមាននៅស្រះវត្តលោកមួយក្នុងហ្នឹងហើយមានគាត់មានអីហើយបងស្រីខ្ញុំនៅគាត់ហ្នឹងជាមួយនឹងលោកគ្រូតាំងវិហូរហើយនឹងប្រពន្ធគាត់ហ្នឹងស្គាល់គ្នាច្បាស់ហៅម៉ែអាធូម៉ែអាធូជាងបងស្រីខ្ញុំគាត់ស្គាល់ហើយប្តីគាត់សាស្ត្រាចារ្យខាងគណិតសាស្ត្រអ្នកបាត់ដំបងចំណងសាធារណរដ្ឋហ្នឹងទៅធ្វើគ្រូនៅកពតឯស្រុកធ្លាក់ទៅគាត់មកបាត់ដំបងវិញមកមុនស្រុកធ្លាក់មុនស្រុកធ្លាក់គាត់មកបាត់ដំបងហើយគាត់រត់ទៅជាដែរហ្នឹងហើយពេលហ្នឹងវាមានពួកខ្មែរសេរីមានខ្មែរសខ្មែរអីចោះមកយកមានខ្លះដែរមានមកមែនប៉ិតមែនប៉ុន្តែខ្លាញ់ខ្លាយក៏មានដែរពួកខ្មែរក្រមវាបន្លំខ្លាញ់ខ្លាយហើយកាលមួយឆ្នាំ77 78ហ្នឹងខ្ញុំនៅចល័តនៅទៅលើកភ្នំតនប់នៅតង្ហែងគេពេញពួយហើយបងចដូនមួយខ្ញុំនោះក៏បបួលខ្ញុំរត់តែខ្ញុំអត់រត់ខ្ញុំអត់ស្គាល់ស្រុកទេបាត់ដំបងទេខ្ញុំអត់ស្គាល់ព្រៃអីទេឃើញតែមើលទៅបៃលិនមើលទៅឃើញសាលាក្រៅសាលាអី75ដើមអីយើលឺតែគេថាណាយើមិនតែស្គាល់អីបាត់ដំបងនោះខ្ញុំស្គាល់ឆ្នាំ73បងខ្ញុំចដូនមួយខ្ញុំនឹងហើយប្រតែបងឆ្លៃផងក៏នាំមកលេងជីកប៉ះខោះមកលេងទៅបងចដូនមួយខ្ញុំនឹងក៏នាំមកលេងខ្សាច់ពួយលេងអីដូចខ្ញុំស្គាល់បន្តិចតួចក៏ភ្នំសពៅខ្ញុំស្គាល់ភូមិឋានតានឹងខ្លះភូមិសាស្ត្រកន្លែងនឹងខ្លះត្រឡប់មកតាំងវិហុងវិញគាត់ធ្វើគាត់នៅតានឹងចំណោះអពតនោះគឺនៅចិត្តគ្នាទាំងទេហើយដល់ឆ្នាំ79យួនចូលមកទៅសម័យហ្នឹងគេហៅសម័យយួនចូលហ្នឹងគាត់ក៏ដើរមកតាមខ្នល់តែភ្លើងមកសុកសៀមទៅហើយមកតាមជរំទៅគេក៏ផ្ដល់ព័ត៌មានផ្ដល់អីទៅវាតាមព័ត៌មានតែអីហ្នឹងទៅថាលោកតាំងវិហុងហ្នឹងគាត់ជា staff camp crusade បានរត់ភួសភៀសខ្លួនមកដល់សុកសៀមព័ត៌មានគេហៅអាស្អីអាហ្នឹងអី Telegram feeding អាព័ត៌មាន Telegram អាដូចអង់គ្លីសលេខចេញសោមកណាតែភ្នាក់ងារព័ត៌មានគេយកតទៅគេចោះផ្សាយទៅហើយវាលើទៅដល់អង្គការ Camper Crusade នេះលោកតាំងវិហុងគាត់ប្រាប់ខ្ញុំទេជួនកាលខ្ញុំកៅហុកខៅគាត់បងពេលភ្នាក់ងារហៅតែគាត់បងតែខ្ញុំមិនដឹងហៅលោកគ្រូអីផងតែឡប់ទៅឆ្នាំ73តែគាត់ប្រាប់គាត់ធ្វើជា staff របស់ Camper Crusade ញ៉ាំសពទៅលេងផ្ទះគាត់ទៅគេងផ្ទះគាត់ញ៉ាំបាយផ្ទះគាត់លៀងឡាននៅខ្ញុំម្ដងគេងផ្ទះកូនគាត់អាធូនៅ North Long Beach ផ្លូវលេខ57ហើយនឹងម្ដងនោះមិនបាច់ប្រាប់ផ្លូវឈ្មោះផ្លូវអីទេ North Long Beach គាត់រៀនចប់ពីវិទ្យាល័យដើមដូងគេចឹងហ៎ក៏បានបរិញ្ញាបត្រក៏ខាងកសិកម្មអីខាងអីមិនដឹងហើយទៅ Camper Crusade ហ្នឹងជំនាន់ហ្នឹងគេរើសជា staff គេនៅលុះត្រាតែអ្នកណាចប់មហាវិទ្យាល័យសិនបើអត់តន់ចប់មហាវិទ្យាល័យទេมันអាចទទួលយកធ្វើជា staffដល់សប្ងៃនឹងតាមខ្ញុំដឹងនៅសហរដ្ឋអាមេរិកណាណាចាប់ bachelor សិនបាត់អាចចូលជា staff របស់ Camper Crusade បានហើយគាត់ក៏ប្រាប់ខ្ញុំថាគាត់បានគេឲ្យប្រាក់ខែ100ដុល្លារឆ្នាំ73ហ្នឹងដល់73 74ធ្លាក់ទៅដល់ពេលគាត់រត់មកតាមជំនភីខ្លួនគាត់មានសរសេរសភៅសរអីតើតាដល់អង្គការរបស់គាត់នឹងរកគាត់ឃើញទៅក៏ធានាគាត់មកធានាដែលរាជធានាអីយ៉ាងម៉េចលឿនបានមកមកនៅ Arizona មកនៅ Arizona ទៅក៏គេឲ្យប្រាក់ខែគាត់សងប្រាក់ខែគាត់ទៅដល់សល់ពី7
5ចំណងអាពត3ឆ្នាំអីជាងហ្នឹងទៅគាត់ក៏សំលុយហ្នឹងទៅគាត់ទិញឡានថ្មីមួយអា Chevrolet Bosso Fordo ឆ្នាំ80ហ្នឹងហើយមានពីណាងាយមានឡានថ្មីមកដល់ភ្លាមភ្លាមនេះយើងទិញឡានចាស់ចាស់ចំណុំអីគាត់ហើយគាត់ក៏ធ្វើខាងខាំ Crusade ហ្នឹងទៅបុគ្គលិកហ្នឹងទៅវែងវាឆ្ងាយបើចង់ដឹងមានខ្ញុំឯងដឹងច្រើនជាងគេឬគាត់គាត់ធ្លាប់ខ្ចីស្លាយខ្ញុំរូបភាពសុខខ្មែរអីហ្នឹងធ្វើ fundraising ទៅតាមជ័យអាមេរិកទៅខាងសន្តានាទៅខាង Orange County ហ្នឹងខ្ញុំធ្លាប់ទៅមើលគាត់ម្ដងដែរហើយគេផ្ញើ support មកចូលមក headquarter របស់គាត់ទៅ Capital Crusade ហ្នឹងកាលនោះ headquarter ហ្នឹងវានៅ San Bernardino នៅលើអាភ្នំ Arrowhead Spring ហ្នឹងឆ្នាំ84ហ្នឹងបានប្រជុំ CMC មិនប្រជុំ CMC ប្រជុំបង្កើត CMC មានរូបមានអីតាគេវាឆ្ងាយតទៅទៀតហើយនិយាយរឿងអីបានបែកទៅដល់រឿងហ្នឹងតែត្រឡប់មកវិញផ្អាករឿងហ្នឹងដូច្នេះនៅ Long Beach ហ្នឹងវាអត់មានគណៈអត់មានគ្រូកងវាខាង Presbyterian ទេអត់មានទេត្បូងគឺតែពីអលយ៉ង់ហើយ